ចិននិងថៃធ្វើសមយុទ្ធយោធារួមគ្នារយៈពេលជាង10ថ្ងៃ នៅថ្ងៃអាទិត្យទី 14 ចិននិងថៃចាប់ផ្ដើមធ្វើសមយុទ្ធយោធារួមគ្នានៅប៉ៃអេសាននៃប្រទេសថៃ នេះគឺសមយុទ្ធលើកទី 1 បន្ទាប់ពីអាខានផ្អាកធ្វើជាច្រើនឆ្នាំមក ព្រោះតែជំងឺកូវីដ 19 សមយុទ្ធចាប់ផ្ដើមជាថ្មីនៅរដូវក្តៅនេះគឺផ្ដើមរៀបចំធ្វើចាប់ពីថ្ងៃទី 14 រហូតដល់ថ្ងៃទី 25 សីហា សមយុទ្ធរយៈពេល11ថ្ងៃជាប់គ្នានេះមានវត្ថុបំណងពង្រឹងទំនាក់ទំនងនិងការយោគយល់គ្នារវាងមហាយុទ្ធជននិងរាជានាចក្រថៃនេះបញ្ជូនតាមសេចក្តីប្រកាសរបស់ប្រធានអាកាសចរថៃនិងជាអ្នកនាំពាក្យនៃរាជកងទ័ពជើងអាកាសថៃលោកប្រផាសុនឆៃឌីសមយុទ្ធរវាងថៃនិងចិនចាប់ដើមធ្វើជារៀងរាល់ឆ្នាំតាំងពីឆ្នាំ2015រហូតមកនឹងដែលទើបនឹងផ្អាកនៅពេលផ្ទុះមេរោគកូវីដ 19 ក្រសួងការពារជាតិចិនប្រកាសក្នុងសប្តាហ៍នេះថាចិនប
ដែលសូមមយុទ្ធរួមគ្នាជាមួយថៃក៏មានដែរការវឹកហាត់សង្គ្រោះតាមផ្លូវអាកាសការប្រហារពីលើមេឃទៅចំណុចគោលដៅលើដីហើយដាក់ពង្រាយកងទ័ពជាច្រើនក្រុមសូមយុទ្ធថៃចិនត្រូវប្រទេសទាំងពីរឲ្យឈ្មោះថាការវាយប្រហារឥន្ទ្រីនេះអាចមានន័យយ៉ាងហោចពីរគឺមួយការវាយប្រហារលើផ្លូវអាកាសហើយទីពីរគឺទំនងជាអាចសម្ដៅទៅលើនិមិត្តសញ្ញាតំណាងជាតិរបស់សហរដ្ឋអាមេរិកដែលមានសត្វឥន្ទ្រីត្រដាងស្លាប់នេះផង ក៏អាចថាបានចំណែកសហរដ្ឋអាមេរិកបានថ្លែងក្តីព្រួយបារម្ភពីការបង្កើនវត្តមានចិននៅក្នុងតំបន់អាមេរិកខ្លួនឯងក៏បានផ្ដើមសូមអនុញ្ញាតយោធារួមគ្នាជាមួយកងទ័ពឥណ្ឌូនេស៊ីដែលទើបតែចាប់ថ្មីថ្មីនេះទិដ្ឋភាពមួយបែបទៀតថៃគឺជាសម្ព័ន្ធមួយជាមួយដៃគូសហរដ្ឋអាមេរិកតែថៃបង្កើនចំណងទំនាក់ទំនងស្អិតខ្លាំងជាមួយចិននិងកាន់តែខ្លាំងឡើងនៅក្នុងអាណត្តិរបស់នាយករដ្ឋមន្ត្រីឧត្តមសេនីយ៍ប្រយុទ
Hãy thay phía dìm tinh xong phá rẽ sạc xong kìm bì chân, bần tốt bì bàn châu cách bồn phriêng dục dục nha, nơi khổ nông chân nam bì bồn đọc rộng bì. Nơi chân nam bì bồn ập hấy, thay cổ rộng tinh nghe viên mùi tật rộ bò chân chùm nôn bì cửa khổ nông đồng lại tật prạc, bồn bì rồi mà phay buôn liền đồ lá. Cả tinh đô ní trời bình dịp bì, đòi trời rộng ca rì khôn mân sơ lộ bì xâm nạp bà chìa rẻ thay. Tổ chương mà Thái chế bà tế đồng bông tìm mùi nơi ở xì ạc thân nè cho mùi nâng sợi lăng ca đại tình cường sắp bìa vụt bì chân. Bông tốt chân tật thay bà cà đại thà bà bà nê viên mùi tật bì chân mô. Nâng bàn chế bà dòi đồng bây ca bìa châm phu ẩm bơ chì liên biên nơi chung sầm một xìm. Hà ở đây xa xăm thật sốc sơ vạt tập hiệp khăn đồng bòn. I got something to prove. I gotta take what I hate and finally make a move. I think of you and all the shit you don't do.